បានដែរតែព្រះអង្គមិនទុកជាសត្រូវដូចសច្ចកនិក្រុនព្រះអង្គដែរទុកជាសត្រូវសច្ចកនិក្រុនគឺជើងកាងសម័យព្រះនិយាយថាវាកាច់មូលកាច់មូលកាច់មូលប៉ិនឲ្យតែដងណាសច្ចកនិក្រុនថាមកជួបព្រះអង្គព្រះអង្គជួបអត់ដែលថាអេអានឹងកុំឲ្យជួបអញណូជួបទៀតដូចជាសម័យមួយពុទ្ធសំដែងអំពីអនិច្ចំទុក្ខំអនត្តតាគេគេថាយីពុទ្ធនិយាយប្រទេសប្រដានេះប្រហែលពុទ្ធគេថាប្រទេសប្រដាដែរណាណាហើយសច្ចកនិក្រុនដឹងហ៎គេយកអដែកសទាមកពាត់ពោះគេណាមកពាត់ពោះគេហើយគេសួរថាម៉េចបានយកដែកមកពាត់ចឹងយីបញ្ញាខ្ញុំខ្លាំងបើមកពាត់ពោះទេផ្ទុះបញ្ញាពេញពោះហ្មងគេថាពុទ្ធនិយាយប្រទេសប្រដាធ្វើឲ្យមនុស្សគិតខុសអស់លេងនិយាយថាគ្រប់យ៉ាងមិនទៀងគ្រប់យ៉ាងជាទុកគ្រប់យ៉ាងជាអនត្តានិយាយប្រទេសប្រដាយ៉ាងនេះណាពីព្រោះរបស់ខ្លះទៀងណារបស់ខ្លះសុកណារបស់ខ្លះជារបស់យើងណាបើមិនរបស់យើងបើណាខ្លាំងរបស់គេណាហ្នឹងហើយអញ្ចឹងគេហៅស្ដេចលិជវីសើតតើតកោពោះពោះទៅពួកពួកហ្នឹងគ្រប់គ្រងសច្ចកនិក្រុនច្រើនដែរមកយើងថ្ងៃនេះយើងនឹងទៅនិយាយឲ្យសមណៈគោដំបែកញើសក្លៀកម្ដងអាត្មាបែកយកក្លៀកតាំងយូរដល់អញ្ចឹងទៅផ្អើលហ្មងដោយរែកដោយឡែកអរិយបុគ្គលដែលយល់បតីព្រះអង្គច្បាស់ដែលឃើញបតីព្រះអង្គច្បាស់ញញឹមថាថ្ងៃនេះយើងនឹងបានស្ដាប់ធម៌ពីរស់ទៀតហើយអត់ភ័យទេដោយឡែកបថុជនកំពុងតែព្រួយចំគេទៅលេងគ្រូអញថាគេបែកបីបាក់មនុស្សពេលហ្នឹងអ្នកដែលគ្រប់គ្រងសច្ចកនិក្រុនគឺទៅចាំសោចចំអកពុទ្ធអើយតើខុសសោចចំអកហ្មងសណ្ដានអីអាហ្នឹងអាឃើញគេខុសសោចចំអកហ្នឹងมันមានវិធីកែទេមកចន់ចម្លិចសោចចំអកអាហ្នឹងជាចរិតអីអាហ្នឹងយើងដឹងអអរិយបុគ្គលដែលច្បាស់នៅក្នុងប្រាជ្ញាញាណរបស់ពុទ្ធថាវាមិនអីទេហើយញញឹមថាយើងនឹងបានស្ដាប់ធម៌ថ្មីថ្មីទៀតនឹងឃើញភាពអស្ចារ្យរបស់ពុទ្ធនៅពេលនេះណាដូចគ្នានឹងថាឃើញរស្មីនៃកំជ្រួចដ៏ស្រស់ថ្លាគឺនៅពេលដែលវាងឹតកាន់តែខ្លាំងដូចគ្នាដែរអហើយដល់ទៅពធជននេះភ័យមកភ័យខ្លាចតែព្រះអង្គត្រូវចាញ់ហេភ័យភ័យខ្លាចព្រះអង្គត្រូវចាញ់មានញាតិញោមខ្លះគាត់ភ័យជំនួសអាត្មាដែរពេលគេសួរអាត្មាច្រើនគាត់ភ័យអ៊ុញឆ្លើយមិនចេះអ៊ុញអាត្មាមិនដែរភ័យផងសំណួរដែលថាងាយឆ្លើយបំផុតគឺអត់ចេះហ្នឹងហ្មងពេលមើលទៅខ្មាស់គេអីឆ្លើយអត់ចេះឥឡូវបើអាត្មាឆ្លើយអត់ចេះមករស់រឿងអីអាត្មាអោះទូឆ្ងល់អីអារឿងអញ្ចឹងមែនទេស្រួលបំផុតញាតិញោមរៀនឲ្យចេះទាំងអស់គ្នាទាំងអស់អង្គគ្រប់គ្រូគ្រប់អត់គ្រូអីទាំងអស់ហ្នឹងកុំឲ្យពេលក្មេងសួរមកចេះតែឆ្លើយនាំខួរក្បាលគ្នាខូចត្រូវហ៊ានឆ្លើយថាអត់ចេះញាតិញោមចេះទេអារឿងចេះស្អីផ្សេងទៀតអានឹងកុំអ្នកថ្ងៃហ្នឹងអត់ចេះអានឹងមួយទៀតបើក្មេងសួររឿងអីមួយយ៉ាងដែលយើងអត់ច្បាស់ត្រូវហ៊ានឆ្លើយថាមិនច្បាស់ហ៊ានឆ្លើយទេហ៊ានទេហ៊ានអេគេកុំស្ដាយកិត្តិយសហ្នឹងអញទៅធ្វើធัว10ឆ្នាំហើយក្មេងសួរប៉ុណ្ណឹងដូចបង្កើតឆ្លើយតែមកណាអានឹងមិនកើតទេទោះបីឆ្លើយត្រូវបើពិខុត្រូវទោះអត់ច្បាស់ទេប៉ុនឆ្លើយទៅច្រឡំចំមកត្រូវ
ពុទ្ធអត់ឲ្យឆ្លើយមិនច្បាស់មិនឲ្យឆ្លើយស្អីក៏ដោយបើមិនច្បាស់មិនឲ្យឆ្លើយមិនច្បាស់ប្រាប់ថាអត់ច្បាស់ហ្មងអាហ្នឹងក៏អត់អីដែរមានកន្លែងខ្លះអត់ច្បាស់ខ្មែរឆ្លើយដែរអាត្មាមិនច្បាស់ទេតែតាមចាំមកអញ្ចឹងប៉ិនមិនច្បាស់ទេមកប្រាប់ចឹងទៀតណាកុំឲ្យគេទុកចិត្តយើងខុសដល់ពេលទៅសួរព្រះអង្គគេលើកមុនគេលើកមុនថាណែប្រកោដំមិនបានទៅនិយាយផ្ដេសផ្ដាសចឹងមិនក៏និយាយគ្រប់យ៉ាងជាទុកចឹងវាមានសុខខ្លះដែរណាហ្នឹងហើយបានបញ្យល់ថាព្រះអង្គសម្ដៅទុកនឹងរឿងអីចុងក្រោយព្រះអង្គលើកពីអនត្តានឹងមកនឹងអត្តាអត្តាប្រែថាខ្លួនមិនចឹងជាខ្លួនឬក៏ជារបស់ខ្លួនអញ្ចឹងសួរមុនថាអញ្ចឹងរបស់ណាដែលជារបស់ខ្លួនយើងគួរតែបញ្ជាវាបានមែនទេអគិវេសនៈបងអរហសនាមថាអគិវេសនៈគឺមនុស្សខ្លាំងសម័យនោះណាហ្នឹងហើយបោះបញ្ជាកុំអោយអញ្ចឹងក៏បានអោយទៅចុះក៏បានអាហ្នឹងរឿងយើងរឿងរបស់យើងអីលើតថាគតសួរឧទាហរណ៍ថាអន្តិតឯងហ្នឹងនេះពាក្យស្មារតីណាអន្តិតហ្នឹងប្រព្រឹត្តអ្វីខុសច្បាប់រដ្ឋច្បាប់ប្រទេសឬក៏ច្បាប់ព្រះរាជាអញ្ចឹងអ្នកស្ថិតនៅក្នុងក្រមច្បាប់ហ่าក្នុងព្រំអត់ដែរឥឡូវគេដាក់ទោសថាត្រូវកាត់ដៃកាត់ត្រចៀកកាត់ជើងរបស់អតិវេសនៈឯងនោះមិញនិយាយថាដៃជើងនឹងជារបស់ខ្លួនអាចបញ្ជាបានឥឡូវបើគេត្រូវកាត់អញ្ចឹងតើអ្នកហាមវាកុំអោយដាច់បានទេលែងមាត់ត្មងលែងមាត់ត្មងមិនក៏មិននិយាយមិនក៏មិននិយាយវាជន់កែងខ្លួនឯងព្រោះថារបស់អញដៃរបស់អញអញធ្វើអីក៏បានណាកុំអោយវាអញ្ចេះវាមិនអញ្ចេះអោយវាអញ្ចោះវាអញ្ចោះតាមយើងបជាថានឹងវាកំឡុងចិត្តតែអាចិត្តមានបច្ច័យរបស់វាទៀតបច្ច័យតោះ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 ឃើញទេចាំមិនញោមម្នាក់នៅស្រុកអាត្មាហ្នឹងលឺអាត្មានិយាយអនត្តាធម៌ក៏ថាមើលអ្នកនិយាយអនត្តាមកអញកាប់មកបថៅឈឺអត់ទៅចឹងទៅឃើញទេព្រោះរបស់ជាមកអោយឈឺបានហ្នឹងមិនឈ្មោះថាអនត្តាមែនទេតែវានៅក្នុងទុកហ្នឹងហើយដែលហៅថាអនត្តានោះបើវាស្រេចតាំងយើងនោះចាំបាច់ថាអនត្តាធ្វើអីដល់អញ្ចឹងស្អីមិនមត់ស្អីមិនមត់អឺកាលហ្នឹងបានប្អិនជួយប្អិននិមិត្តធ្វើយៈមកទួងក្បាលលើតែមិនឆ្លើយជាមួយមកដាក់បែកក្បាលលើហ្នឹងដល់អញ្ចឹងទៅក៏ឆ្លើយព្រះអង្គថាអាហ្នឹងវាបញ្ជាមិនបានមែននៅតែដាច់ដាច់ហើយបានព្រះអង្គថាមនីលអគិវេសនៈមុននេះអ្នកក្អេងក្អាងអ្នកថាសូមបីសសរខឿនឲ្យតអ្នកលើកវាតិះឲ្យញួរហ្មងនិយាយនឹងវាហួសវាហួសហ่ะហើយក៏និយាយថាអីមកនិយាយឲ្យតថាគុតបែកញើសឃ្លៀតឥឡូវមកស្ទាបទៅនៅស្ងួតចេះឥឡូវអ្នកណាអ្នកបែកញើសខ្លួនឯងបាច់យុស្រាក់ស្រាក់ស្រាក់ភ័យណាមួយភ័យប្អិនដាក់ទោសណាមួយខ្មាស់អ្នកមកតាមខ្លួនឯងនោះខ្មាស់គេខ្មាស់ឯងប៉ិនប៉ណ្ណឹងមិនរៀនទេចរិតមនុស្សញាតិញោមចេញទៅវិញអញខ្ជិលណាអញខ្ជិលណាទៀតនោះទេចឹងចរិតមនុស្សអញ្ចឹងបានមានពាក្យខ្មែរថាកែចរិតមនុស្សឲ្យត្រឡប់មកល្អខុសពីអាកំណត់ខូចហ្នឹងណាប្របាក់ជាងរំលាយភ្នំទៀតប្រ
ភ្នំជីយូយូអលីវាមិនដែលមកវិញអាហ្នឹងតែចរិតមនុស្សកែបានភ្លេចភ្លេចមកវិញមិញទៀតទស្សនៈរបស់ព្រះអង្គឃើញឆ្ងាយជាងយើងរាប់រយឆ្នាំទៅមុខតាមអតកថាស្អីនេះសំដែងប្រវត្តិរបស់សច្ចកនិក្រុនដែលព្រះអង្គមិនចាត់ទុកថាជាសត្រូវព្រោះមនុស្សនេះអស់ពីតថាគតទៅនឹងជាជំហរដ៏រឹងមាំសម្រាប់ពុទ្ធសាសនានៅពេលដែលគាត់យល់ឥឡូវគាត់អត់យល់វាអញ្ចឹងអញ្ចឹងបានមនុស្សត្រូវការណាស់អាមនុស្សអញ្ចឹងបានជាមិនចាត់ទុកថាសត្រូវមានតម្លៃស្មើខ្លាំងជាងមនុស្សដែលស្របស្របជាមួយព្រះអង្គឆ្ងាយមនុស្សអញ្ចឹងក្នុងទស្សនៈរបស់ព្រះអង្គថាមានតម្លៃខ្លាំងជាងមនុស្សដែលស្របស្របឆ្ងាយណាស់ពីព្រោះមនុស្សនោះវាខ្លាំងស្រាប់ហើយឲ្យតែបញ្ចូលការយល់ដឹងឲ្យបានគាត់ខ្លាំងនៅក្នុងការជំរុញឲ្យព្រះអង្គហ្នឹងកាន់តែខ្លាំងមួយជាតិហ្នឹងគឺអត់អត់យល់ពីរឿងព្រះអង្គហ្នឹងមិនមែនថាមិនយល់ទេមាននេះរឿងច្រើនរឿងអាត្មាចាំមើលពេលណាមកនិយាយគេសរសេរតែប្រវត្តិពុទ្ធប្រវត្តិអីចាំអាត្មាសរសេរប្រវត្តិអគិតាសច្ចកៈនិក្រួនម្ដងនិយាយតែរឿងទៅកាច់ព្រះអង្គហ្នឹងណាគាត់ពុទ្ធសាសនាកន្លងទៅជាង200ឆ្នាំក្នុងសម័យដែលព្រះមហិន្ទទេទៅផ្សាយសាសនានៅតាមពពាន់នៃទ្វីបហ្នឹងសច្ចកៈនិក្រុនហ្នឹងបដិសន្ធិនៅក្នុងកោះលង្កាបួសជាភិក្ខុមានវោហាសាស្ត្រខ្លាំងណាស់ញាតិញោមគ្មានណាណាមកកាច់គាត់បានមួយព្រោះវាធ្លាប់ខ្លាំងស្រាប់ហើយដល់តែបានបញ្ចូលឲ្យដេញ memory ធัวទៅគាត់បញ្ចេញមកវិញមិនបញ្ចេញអាចង្ងេចង្ងាងអីទេមកចេញតារឿងល្អមកវិញមនុស្សធ្លាប់ចង្អាងហ្មងទៅមួយគាត់អត់រួចពួកគាត់វាធ្លាប់ចង្អាងដាក់កពូលមនុស្សអញ្ចឹងអាភិបចង្អាងហ្មងគាត់មានអស់ហើយគាត់នៅខ្វះតាចង្អុយត្រង់ទៅមុខមួយទេណាដូចកុយរមាសគឺថាទម្លុះទម្លេនៅសច្ចៈធម៌មួយនេះអញ្ចឹងនៅពេលដែលយើងមើលមនុស្សញាតិញោមកំតាន់អាលវិនិច្ឆ័យថាពិតជាអាក្រក់ពិតជាល្អព្រះពុទ្ធអត់ឃើញសច្ចកៈនិក្រុនអាក្រក់ផងព្រះអង្គឃើញដល់ប្រយោជន៍អនាគតយើងខណៈគេឃើញជេរយើងបន្តិចយើងថាគេអាក្រក់បាត់ហើយខ្លីហ៎គំនិតនឹងខ្លីណាស់មនុស្សជាមិត្តថ្ងៃនេះអាចជាសត្រូវទៅថ្ងៃក្រោយមនុស្សជាសត្រូវថ្ងៃនេះអាចជាមិត្តរួមស្លាប់ទៅថ្ងៃក្រោយ impermanent អនិច្ចតាធម៌គឺអញ្ចឹងមនុស្សដែលទៀងមានតែអរិយបុគ្គលទេទៀងតែនៅក្នុងភាពជាបុត្តជនគឺនៅក្នុងភាពជាអនិច្ចតបុគ្គលយ៉ាងបើយើងសម្លឹងឲ្យវាមានភាពស្មើគ្នាមានភាពអាក្រក់និងភាពល្អជួនកាលគេក្រន់តែមិនធ្វើល្អចំចំណុចដែលយើងចង់ក៏យើងថាគេអាក្រក់ដែរដូចក្នុងវត្តដែលតោះគ្នាណាមនុស្សតោះគ្នាកាលនៅរឿងកសាងហ្នឹងម្នាក់ចង់ចេះម្នាក់ចង់ចេះតាមពិតចង់ល្អដូចគ្នាទេក្រន់តែគំនិតមិនស្របគ្នាក៏ឆ្លោះគ្នាបានដែររឿងអាក្រក់នឹងល្អដែលវាផ្ទុយគ្នាឆ្លាស់វាគួរតែអញ្ចឹងប៉ុន្តែបើសិនជាវាជាគំនិតដែលល្អទេយើងគ្រាន់តែរួមវិធីមួយប៉ុណ្ណោះគឺចំណុចប្រសពមួយអំពីគោលបំណងរបស់អ្នកទាំងពីរមិនចង់មើលម៉ោងទេណ៎ហែព្រឹកហ្នឹងហែឥឡូវហ្នឹងជុំទេដល់គេដេញអានេះណ៎ហែអញ្ចឹងចប់ប៉ុណ្ណឹងចប់សូមអនុមោទនាណែសូមនិមន្តព្រះអង្គគ្រូឆានសុវណ្ណដេតបានប្រគេនទេយទានណែសូមឲ្យប្រាក់បូជាពធ